ឥឡូវសួរមកសរុបទៀត បាទពី អូខេ បីសរុបទៀតទៅស្មាយ ត្រូវឈ្មោះអោនោះដឹងចេះពីណាទេវាឆ្លៃព្រាវទេមិនត្រូវហើយសំណួរមួយទៀតគឺថាកាត់អេចង់លលំមួយគល់ កាត់ទៅចង់ ឡំមិនគល់ អឺអីគេ ដឹងជេអេមែនទេមែនទេ កាត់ទៅចង់ ដាំជេ ដឹងជេ ដាំជេអោនេះ ទៅ កាត់ចង់ឡំមិនគល់ កាត់ទៅចង់តប ខ្ញុំថាដឹងជេ ដាំជេអោនេះថាដាំជេបាទ មិនដាក់ដំតំដំបូងអុយ ដាំត្រង់ដាំដងវាណាកាត់អេចង់លំមួយគល់ កាត់ទៅចង់តែ4 20 25ខែអុយវាលលំមកវាស្អុយអុយវាលលំមិនគល់ គេចាំងយ៉ាភ្លាមភ្លាមណាយើងកាត់ភ្លាមដួលគល់ភ្លាមណាយើងកាត់ អូ យើងកាត់ចង់ទេប៉ុន្តែវាដួលគល់ ដឹងជេមើល អញទៀតច្បាស់មើល កាត់ចង់បងក្តោ ហាណា ទឹង ហ៎ ទឹង ទីអុយ នេះជេដឹងជេ យ៉ាអុយ ក៏ដឹង តែនដេកណែ កាត់ទៅចង់លលំមិនគល់ កាត់ចង់លំមួយគល់ មេ មេមេអុយឥឡូវមេអុយយ៉ា កាត់ មេតណោ មេតណោ កាត់ចង់ ឥឡូវនេះលើនេះមានណាជួយបានទេណាអត់មានគេប្រាប់ដូចមុនទេណាឥឡូវនេះគឺខ្លួនឯង កាត់ទៅចង់លលំមិនគល់ ឥឡូវចេះវិញអាដៃឈឺពាត់ ឈឺ អូនឈឺទេកូនយើ ឈឺវាអូនឈឺ អានេះអាដៃឈឺពាត់អីកើតអាមកពីចិនឥឡូវត្រាំអីដែរបានអាដៃឈឺ ណាំ OK បាទ កាត់ទៅចង់ ឥឡូវមេឲ្យតម្រុយមួយតម្រុយដែលពេលដែលមេសួរណាអាហ្នឹងពេលដែលយើង ឈឺពោះ ញ៉ាំបាយរួចញ៉ាំបាយញ៉ាំអុយច្រើនទៅវាតែឆែ អូពេល អាច អាចណែជួយអាច យើងតែពេលយើងជុះមកវាមិនកាត់ចង់ កាត់ចង់អមែនទេ ហើយវាមិនលំមិនគល់ លំគល់ អឺណាជុះអាចណែជុះ ជួយ អាច អាច អាចជួយអាចជួយអាច អូន អាហើយតម្រុយប៉ុណ្ណោះឲ្យឆ្លើយមិនត្រូវទៀត មិនថាជុះអាច អាច បាទ ច្បាស់ម៉ាត់ភាគរយ បាទ100% 100% បាទ ច្បាស់មើលទៀត 100%ដែរ បាទ OK ចម្លើយនេះគឺថាត្រឹមត្រូវ OK យេយេ ប៉ុន្តែបើមិនឲ្យតម្រុយក៏មិនដឹងដែរមិញតម្រុយវាតម្រុយនេះ50%ដឹង50%ឯយល់ដឹង50%ទៀតវា100%មកហើយ។